បាទជំរាបសួរបងប្អូនបាទឥឡូវនេះជួបជាមួយខ្ញុំបាទទៀតហើយបាទធ្វើវិវត្តមួយបាទវត្តនេះនៅខាងប្រៃជ្រៃនេះធ្វើពីស្ពានប្រៃជ្រៃបាទយើងមកពីគួរស្រូវវិញហើយស្ពានបើសិនយើងមកពីចំការដូងហ្នឹងយើងគួរ stop 60ម៉ែត្របន្តិចដល់ឃើញឆ្វេងដៃគឺវត្តហ្នឹងហើយគិតដល់ស្ពានហ្នឹងហើយគល់ស្ពានបាទយើងមកពីគួរស្រូវវិញគឺឆ្លងពីហើយនេះគឺឆ្លងពីវត្តបាទវត្តជ្រោយបទុំហើយវត្តព្រះជ្រៃបាទយើងក្រាំដៃមកពីគួរស្រូវបើយើងទៅពីជំការដូងឆ្វេងដៃបាទឆ្លងស្ទប60ម៉ែត្រគឺខ្លងគ្នានៅជាប់ផ្លូវហើយវត្តគឺនៅក្នុងចូលទៅចូលទៅប្រហែលជា500ម៉ែត្រនេះចូលជិត1000ម៉ែត្រដែរ1000ម៉ែត្រដែរជាងពី3នាទីដែរបាទនេះហើយបាទដាក់ក្នុងហើយវត្តព្រះជ្រៃដាក់ក្រៅដាក់ជាវត្តជ្រោយបទុំហើយវត្តព្រះជ្រៃខ្លោងទ្វារក្នុងយើងស្ងាត់តែវត្តនេះអត់សូវមានអ្នកចូលមកសម្រាប់គุยលេងទេដោយសារតែយើងចូលជ្រៅនេះមានឡានមួយមកសម្រាប់ហ្នឹងហើយក្នុងខាងឆ្នាំនេះគឺសាលាជាប់ជាមួយវត្តព្រះវិហារគឺឆ្លាយឆានថ្មីដៃមកជិះមកសូឆ្លាយឆានថ្មីរូបសំណាក់ម្ដី
ូបសំណាក់ដំរីនេះគឺព្រះគឺសាលាឆានចាស់ចឹងសង់ពីចំនួនណាទេសាលាឆានចាស់នេះក្រោយរាវិហារទៅវិញអស់ស្ងាត់ណាស់ស្ងាត់ណាស់បាត់ទៅវិញហើយមកសាលាឆានតុលមុខគ្នានឹងគឺសាលាកន្លែងទីធ្លាសាលាបាទនេះគឺសាលាឆានចាស់ដឹងពីចំនួនណាទេតុលមុខនឹងព្រះវិហារបាទនេះទីមានស្រះណៃទេអោះមានតែប៉ុណ្ណឹងបាទបាទអរគុណច្រើនមានតែប៉ុណ្ណឹងទេបាទបងប្អូនអរគុណច្រើនដែលបានទេសនា